ดูเอ็ดซองเฟสติวัลเคมโบเดียជំរាបសួរអ្នកខ្ញុំឈ្មោះងាមសេរីមកពីខេត្តឧត្តរមានជ័យមានអាយុ23ឆ្នាំហើយសប្តាហ៍នេះខ្ញុំជួយធ្វើការងារទីឪពុកម្ដាយនិងមើលក្មួយដល់តើ6នាក់អាចនិយាយបានថានាងខ្ញុំចេះច្រៀងក៏ដោយសារពួកគាត់ដែរដោយសារថាពេលដែលគាត់អត់ដេកអីចឹងនាងខ្ញុំក៏បំពេឲ្យស្ដាប់អីចឹងទៅស្រែកច្រៀងឲ្យស្ដាប់ប៉ុន្តែគុំគិតថានាងខ្ញុំភ្លេចពួកគាត់ព្រោះអីត្រឡប់ទៅវិញនាងខ្ញុំនៅតែបន្តច្រៀងបំពេគាត់ដូចដើមខ្ញុំចង់ឲ្យក្តីស្រមៃរបស់នាងខ្ញុំខ្លាចជាការពិតព្រោះអីតម្រឿមមកដល់បានប៉ុណ្នេះវាពិបាកខ្លាំងណាស់សម្រាប់នាងខ្ញុំព្រោះថាត្រូវគេសើចគេអីអញ្ចឹងណាដោយសារខ្ញុំប្រឡងធ្លាក់ច្រើនដងហើយណាមួយប៉ាគាត់ឆ្លាញ់ខាងហ្នឹងគាត់ច្រើនខ្ញុំរហូតដៃខ្ញុំប្រឡងធ្លាក់ច្រើនដងឡើងខ្ញុំបាក់ទឹកចិត្តសំបីអ្នកទៀតក៏ខ្ញុំអត់ប្រាប់ដែរខ្ញុំខំព្យាយាមពុះពៀវារហូតខ្ញុំងើបឈរមកដល់ថ្ងៃនេះហើយឥឡូវនេះក្តីស្រមៃរបស់នាងខ្ញុំបានក្លាយជាការពិតហើយហើយនាងខ្ញុំមានឱកាសល្អដែលបានជួបនិមិត្តរូបរបស់នាងខ្ញុំគឺបងស្រីឈិនរតនៈហើយនាងខ្ញុំមានក្តីស្រមៃថាចង់រឹងមាំដូចគាត់ចង់ធ្វើជាតារាចម្រៀងល្បីដូចជាគាត់ដែរហើយបន្តិចទៀតនេះនាងខ្ញុំនឹងត្រូវបញ្ចេញសមត្ថភាពហើយនាងខ្ញុំសង្ឃឹមថានាងខ្ញុំនឹងអាចធ្វើបាននិងទទួលបានភាពជោគជ័យជប់ជ្រើទៅហើយមិនដេចឡើយនៅតែខ្ញុំក្នុងចិត្តក្រៀមក្រំទួញយំខ្លោចផ្សាមិននឹកស្មានសោះថារូបបងប្រែចិនដាមិនអសូរស្នេហាប្រហាបេះដូងភក្តីគ្រប់ពេលវេលាអូននៅរងចាំថ្លៃចាំរៀងរាល់រាត្រីមិនឃើញបងវិលវិញឡើយអង្គុយរងចាំបងដំណក់ទឹកភ្នែកហូរអស្បាយបងប្រាំថាលាហើយបងលាទាំងអឡៃទៅ
ជំរាបសួរអូស្អាតណាជួបខាងក្រៅស្អាតសុខសប្បាយទេអ៊ីងសុខបងសុខអារម្មណ៍មិនដែរទេអ៊ីងថ្ងៃនេះសប្បាយចិត្តខ្លាំងហ៎បងបានជួបបងបងទាំង6នេះបាទសិតតាអ្នកចម្រៀងក្នុងក្តីសម័យចង់ច្រៀងជាមួយណោះចាចាស្រីអ៊ីងមកពីខេត្តណាដែរខេត្តឧត្តរមានជ័យបងឧត្តរមានជ័យយូរយូរបានទៅម្ដងឆ្ងាយដែរឧត្តរមានជ័យដូចទៅបានមើល2ដងខាងវិញនេះមក2ដងស្គាល់ឆ្ងាយណាស់ឧត្តរមានជ័យណោះចាហើយមកមួយណាគេមកភ្នំពេញមកមួយម៉ាក់នឹងបងស្រីអូចាណាបងខាងណាសូមជម្រាបសួរពីចម្ងាយអូបាទជម្រាបសួរមីងបាទជម្រាបសួរបងបាទហ្នឹងហើយហើយចឹងមកភ្នំពេញមកលើកម៉ានម៉ានដងហើយមកភ្នំពេញអ៊ីងបាន3 4ដងដែរបង3 4ដងដែរណោះហើយលើកគ្រឿងប្រវត្តិដូចជាមានស្រីអ៊ីងរងថ្ងៃមានធ្វើអីហ៎បងខ្ញុំមើលក្មួយបងអត់ធ្វើអីនៅផ្ទះអត់ធ្វើអីនៅផ្ទះនៅផ្ទះជួយមើលក្មួយចាមើលក្មួយម៉ាក់6នាក់6នាក់ព្រះស្មាម្នាក់លោកម្នាក់ឯងមើល6នាក់ហ្មងអឺជួយសារាបន្ទប់បងអញ្ចឹងណាបងបងមកអត់ទៅណាគិតនឹមគ្នាប្រកបរបរធ្វើស្រែធ្វើចកាអញ្ចឹងពេលគាត់អត់នៅអញ្ចឹងខ្ញុំបិចុកបាយបិចុកអីអញ្ចឹងឲ្យក្មួយក្មួយហ្នឹងអាយុធំជាងគេប៉ុន្មានឆ្នាំ10ឆ្នាំ10ឆ្នាំទូជាងគេ2ខួបអូ2ខួបដល់10ឆ្នាំ2 3ខួបហ្នឹងប៉ុន្មាននាក់2ខួបម្នាក់3ខួបម្នាក់អឺ5ឆ្នាំម្នាក់ហើយអឺ6ឆ្នាំម្នាក់អូយចា10ឆ្នាំ2នាក់អូយដូចចាប់ដុលមើលក្មេងឯហ្នឹងចាស្រីអ៊ីងមកប្រឡងចឹងបានអ្នកណាមើលក្មួយឲ្យពុកម្ដាយគិតមើលសិនទៅអូចម្រើនចង់ចង់សួរអីចង់និយាយថាគាត់និយាយដូចនៅស្រុកខ្ញុំដែរចាស្រុកណាស្រុកខ្ញុំនៅពួកនៅសរៀងគ្នាណាសរៀងគ្នាក្បែរគ្នាចេញពីពួកទៅបត់ស្ដាំទៅខាងដល់មានជ័យមើលចេញពីផ្ទះខ្ញុំទៅជីតាមកលាញ់ដល់ពួកកលាញ់ហ្នឹងយើងបត់ស្ដាំទៅត្រង់ដល់អញ្ចឹងបាត់និយាយច្រើនរើសយកហ្មងតើតែឡើយផ្លូវទៅជាមួយគ្នាយកគង់ចាំមើលទៅជួយមើលក្មួយណាបាទអញ្ចឹងបានស្ដាប់សំឡេងរបស់ស្រីអ៊ីងហើយតើតើអ្នកចម្រៀងអាជីពណាខ្លះដែលចង់ច្រៀង fit ជាមួយនឹងស្រីអ៊ីងតានមុខស្ងួតម្ល៉េះចាសូមធ្វើការសម្រេចចិត្តឲ្យបានលឿនចាយើងមានពេលវេលាកំណត់បាទមិនងាយមានអ្នកចម្រៀងណាមានកូនដល់6នាក់ទេណាក្មួយតាក្មួយកូនក្មួយចារស់រាន់មករស់រាន់ឡើងតាចិត្តអស់ម៉ោងហើយបាទពេលវេលានៅសល់តែបន្តិចទេត្រៀម3 2 1អូយចូលរួមសកម្មភាពច្រើនផងណាស្រីញ៉ៅណាបាទចាចាចាបងចាចាយើងមានឱកាសបាទបន្តទៅទៀតថ្ងៃក្រោយណាអូនណាបាទសូមផ្ដល់កម្លាំងចិត្តជូនដល់ស្រីអ៊ីងមួយអរគុណញ៉ៅណាបាទអរគុណច្រើន Duet Song Festival Cambodia លោកមកជូនជាពិសេសផ្ដាច់មុខដោយ
ដើម្បីភាពរីករាយនិងអបអរសាទរទាំងអស់គ្នា All Cheers វឌ្ឍនៈ Premium Beer Craft Beer ប្រណិតទឹកខ្មៅ Dragon Premium Dark Beer ដើមសប្បាយជាមួយរសជាតិនិងគុណភាព